ជម្រាបសួរបងប្អូនទាំងនេះហើយនេះជាសัตว์ប្រមាដែលបងសัตว์ប្រមាញ៉ាំទៅញ៉ាំអូមកទៅរត់ជួចុះមកជើវាត្រាំទឹះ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 ចាក់ទៅក្រាប់កាច់ហ្នឹងវៃពូហ៎កាច់ហ្នឹងហ៎ពូបងប្អូនបាត់ញ៉ាំញ៉ាំទៅពីរត់បោកកម្មវាបាញ់បាញ់អស chào bạn bè nào nhé hay nick chia sát ประมาณ đây là bong